សូមអនុញ្ញាតគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិមត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតផងដែរនៅក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអវង ដែលជាការចែកតម្រុយឆ្នោតចែកជូនដល់ពុកម៉ែបងប្អូនប្រិមត្តនៅក្នុងថ្ងៃទី9ខែ12ឆ្នាំ2021តម្រុយឆ្នោតអវងក្នុងថ្ងៃនេះគឺជាការចែកតម្រុយឆ្នោតល្អឆុតច្បាស់ជូនដល់ពុកម៉ែបងប្អូនប្រិមត្តក្នុងថ្ងៃនេះ បើបងប្អូនប្រិមត្តបញ្ចិតជាមួយនឹងការចែកតម្រុយឆ្នោតអវងខាងខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានឬក៏បងប្អូនប្រិមត្តយកនៅតម្រុយយកទៅលេងផ្សងសំណាងតាមម៉ោងដែលបងប្អូនប្រិមត្តគិតថាចេញបាទហើយក្នុងថ្ងៃនេះផងដែរ បងប្អូនប្រិមត្តកិត្តាវីដេអូតម្រុយឆ្នោតអវងរបស់ខ្ញុំល្អច្បាស់បងប្អូនគឺកុំភ្លេចជួយចុចឡាយនិងសាប់ស្ក្រាយឆាណែលអវងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗពីតម្រុយឆ្នោតអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃបាទជាបន្តទៀតនេះផងដែរក្នុងថ្ងៃទី9 ខាងខ្ញុំសូមអនុញ្ញាតធ្វើការចែកជូនតម្រុយឆ្នោតចែកជូនដល់ពុកម៉ែបងប្អូនប្រិមត្តទាំងអស់គ្នាក្នុងខ្ទង់ទី1ចែកជូនដល់បងប្អូនប្រិមត្តតែម្ដងទៅអាវុលឆ្នោតចេញហើយចំពោះការចែកតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងខ្ទង់ទី1ថ្ងៃនេះ តម្រុយឆ្នោតគឺបានធ្វើការចែកជូនតម្រុយជូនដល់ពុកម៉ែបងប្អូនប្រិមត្តបាននៅលេខ 57 បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតអវងខាងខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានហើយជាបន្តសូមបងប្អូនប្រិមត្តសូមបន្ត ទៅជួបជាមួយនឹងការបង្ហាញនៅតម្រុយឆ្នោតក្នុងខ្ទង់ទី2ជាបន្តទៀតទាំងអស់គ្នាអវងឆ្នោតចេញហើយចំពោះការចែកតម្រុយឆ្នោតអវងក្នុងខ្ទង់ទី2ទៀតនេះតម្រុយឆ្នោតបានធ្វើការចែកជូនដល់បងប្អូនប្រិមត្តនៅតម្រុយឆ្នោតអវង មាននៅលេខ86បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតមួយនេះបងប្អូនអាចយកតម្រុយយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានហើយក្នុងថ្ងៃនេះបន្តទៅទៀតសូមពុកម៉ែបងប្អូនប្រិមត្តសូមបន្តទៅជួបជាមួយនឹងការចែកតម្រុយឆ្នោតអវង ខ្ទង់ទី2បាទអធិស្ឋានគឺខ្ទង់ទី3ជាបន្តទៀតទាំងអស់គ្នាជាបន្តទៀតនេះផងដែរតម្រុយឆ្នោតអវងបានធ្វើការចែកជូនដល់បងប្អូនប្រិមត្តមាននៅលេខ 58 បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតអវងខាងខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានតម្រុយឆ្នោតអវងក្នុងថ្ងៃនេះផងដែរការចែកតម្រុយឆ្នោតទាំង3តម្រុយក៏បានឈានចូលដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងដូច្នេះតម្រុយឆ្នោតអវងរបស់ខ្ញុំ សូមអនុញ្ញាតគោរពជម្រាបលាបងប្អូនប្រិមត្តត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតជួបជាមួយនឹងការចែកតម្រុយឆ្នោតអវងថ្ងៃទី10ជាបន្តទៀតទាំងអស់គ្នា